ផ្ទះអាជីវកម្មទិញភ្លាមកាន់សោចូលនៅបានភ្លាមភ្លាមមានគ្រឿងសង្ហារឹមពេញផ្ទះទិញដាច់ក៏បានបង់រំលោះក៏បានជួលសម្រាប់ស្នាក់នៅក៏បានប្រកបអាជីវកម្មបានគ្រប់ប្រភេទហើយនេះគឺជាម៉ូដផ្ទះអាជីវកម្មដែលមានម៉ូដស្រស់ស្អាតទំនើបទាន់សម័យតោះចង់ដឹងថាផ្នែកខាងក្នុងមានគ្រឿងសង្ហារឹមតុបតែងឲ្យស្អាតកម្រិតណាតោះទៅទស្សនាទាំងអស់គ្នា OK បាទឥឡូវនេះគឺខ្ញុំចូលមកដល់ផ្នែកខាងក្នុងផ្ទះនៃផ្ទះអាជីវកម្មរបស់យើងហើយឃើញថាមានទំហំធំស្រឡះល្អមែនទែនបានដំឡើងជាមួយនឹងម៉ាស៊ីនត្រជាក់រួចជាស្រេចជាពិសេស hall ខ្ពស់ស្រឡះល្អមែនទែនបងប្អូនទាំងអស់គ្នាបាទហើយចំពោះទំហំសាច់ផ្ទះវិញបានរហូតដល់5ម៉ែត្រគុណឲ្យ16ម៉ែត្រជាប្រភេទផ្ទះអាជីវកម្មខ្នាតវីឡាបងប្អូនធំខ្លាំងមែនទែនសម្រាប់ផ្ទះអាជីវកម្មទូទៅដូចបងប្អូនបានដឹងអញ្ចឹងត្រឹម4.1 4.2ឬក៏4.5អីទេប៉ុន្តែសម្រាប់ផ្ទះអាជីវកម្មនេះគឺរហូតដល់5ម៉ែត្រគុណឲ្យបាទ6 10ម៉ែត្រពេញសាច់មែនទែនដូចខ្ញុំជំរាបអញ្ចឹងណាផ្ទះអាជីវកម្មខ្នាតវីឡាហើយបងប្អូនទាំងគ្នាអាចរៀបចំជាមួយនឹងសាឡុងមួយឈុតទៅឃើញថាមានភាពប្រណិតស្រស់ស្អាតមែនទែនហើយសម្រាប់ផ្ទះនេះបើសិនជាយើងចង់ប្រកបអាជីវកម្មនៅជាប់តដីនេះក៏បានហើយអាចស្នាក់នៅខាងលើបានច្រើនមែនទែនបងប្អូនហើយយើងបាន design ជាមួយនឹងម៉ូដបាទ decor ថែមជូនពីបរិយយ៉ាងស្រស់ស្អាតរួចរាល់100%ហើយបងប្អូនបាទយើងមកមើលកន្លែង space តុកទទួលទានអាហារគឺមាន space ធំទលាយស្អាតខ្លាំងមែនទែនបងប្អូនបាទជាមួយនឹងការ design space ហើយកន្លែងនេះគឺយើងបាន decor សម្រាប់បងប្អូនអាចចាប់ទូរទស្សន៍មួយអង្គុយញ៉ាំបាយបដាអាចទស្សនា TV បានបដាទៀតបាទលយមែនទែនអ្វីដែលពិសេសបងប្អូនទាំងអស់គ្នាបាទទូទឹកកកក៏មានស្រេចចក្រានម៉ាស៊ីនបឺតផ្សែងទូ decor decor ហើយស្អាតមួយកំភ្លេតែម្ដងបងប្អូនទាំងអស់គ្នាបាទទិញហើយគឺចូលមកនៅបានភ្លាមបងប្អូនហើយមានកន្លែងដាក់ ឆ្នាំងចានស្លាបព្រាលំអនៅផ្នែកបាទកន្លែងផ្ទះបាយរបស់យើងទៀតណាហើយនៅខាងក្រោយយើងសល់ space សម្រាប់បងប្អូនបាទដាក់ម៉ាស៊ីនបោកគក់បងប្អូនទាំងអស់គ្នាបាន1ម៉ែត្រ7អញ្ចឹងយើងបានរៀបប្រព័ន្ធបាទទឹករួចជាស្រេចប្រព័ន្ធភ្លើងរួចជាស្រេចជាមួយនឹងបាទដំបូលបាទដើម្បីការពារសុវត្ថិភាពម៉ាស៊ីនបាទលោកអ្នកទៀតពិសេសមែនតើហើយនៅខាងក្រោមនេះក៏យើងបានដំឡើងជាមួយនឹងបាទម៉ាស៊ីនត្រជាក់ហើយសម្រាប់បរិវេណកន្លែងផ្ទះបាយក៏ដូចជាបន្ទប់ទឹកសម្រាប់ទទួលភ្ញៀវមួយនៅជាន់តដីនេះគឺមានទំហំធំល្មមបាទគឺងាយស្រួលមែនតើហើយសម្រាប់បងប្អូនដែលកំពុងតែចាប់អារម្មណ៍ប្រភេទផ្ទះនេះកុំមើលរំលងឲ្យសោះតោះទៅទស្សនាបន្តទៀតសំបីតែបង្កាន់ដៃម៉ូតចដាបងប្អូនគឺមានភាពស្រស់ស្អាតហើយប្រណិតមែនតើបាទគឺ design មកគឺស្អាតមែនតើបងប្អូនបាទឥឡូវយើងទៅមើលខាងលើខាងលើនេះគឺយើងមាន space មួយសម្រាប់បាទធ្វើជា office ផ្ទាល់ខ្លួនបងប្អូនបាទយើងមាន hall ចេះបងប្អូនអរគ្នាបាទស្រឡះល្អមែនតើគឺស្អាតហើយយើងមានតម្លៃម៉ាស៊ីនត្រជាក់រួចរាល់កន្លែងនេះគឺ space បងប្អូនចង់ដាក់កន្លែងធ្វើការក៏បានកន្លែងជាសាឡុងជួបភ្ញៀវលក្ខណៈ VIP អីក៏បានដែរតាមតម្រូវការលោកអ្នកជាក់ស្ដែងណាបាទគឺ private នៅខាងលើចេះហ្មងមានបងប្អូនខ្ញុំស្រឡាញ់